ស្អាតណាស់ព្រោះស្អាតណាស់ស្អាតណាស់ទឹកទឹកស្អាតទេសភាពស្អាតបើនៅកោះព្រំចារី វាសហគមន៍ហ្នឹង សហគមន៍ សោត ធំដែរយើងយកទៅដឹងពីនោះមកពីពីក្រាំងខាង 2 ក្រោយ គីឡូ2គីឡូ315ម៉ែត្រ ខ្ញុំមើលពីនោះមក ឥឡូវនេះកំពុងធ្វើដំណើរទៅកោះបងទៅមើលដើមឈើមើលទេសភាពនៅកោះព្រំចារី វិញដល់ច្រាំងនោះ ឥឡូវយើងកំពុងធ្វើដំណើរទៅ អាកុកទុំនេះហ្នឹងផងឯថ្មឯដើមឈើ ដើមឈើអត់ថ្មដែរ អូ ហើយយើងអាចទៅមានហ្នឹងបានទេ អត់ដើរទេបាក់ ទៅប៉ះទូក មានប្រឡោះគេបើកទៅចិត្តខុសប្រឡោះបាក់ថ្មឡើយ ចាំមានមានតែអោកឡើងខ្លះវាទឹកហ្មងនេះ ទៅ ណា បែរទៅក្រោយក្រោយយើងអាចមកប្រឹងដែរមើលដល់មកបាក់អត់មកទូកចែអត់ទៅពុកមក ដល់ទៅបាក់អត់ទៅទៅកូនកូនទៅចឹងណាទឹកទឹករៈណាទឹកហូរមកបាក់ គួយចាំបណ្ដាទូក យើងដល់ទៅកោះផ្ទះគេ ណានឹងក្រោយមកជាចប់វាគ្នាចប់គងចាមគងធំ ចាំ ណា នៅ ណានេះខែផ្សេងខែផ្សេង ខេត្តដូចគ្នាស្រុកផ្សេងគ្នាខាងណាគេហៅគុំជ្រុលវាស្រុកបែបសពខេត្តចេះ ច្រាំងទឹក ចាមកវិញ10ទី5 10ទីដល់វិញ គេរញ្ញរាមកមើលបាក់ប្រហែលគ្នានេះឯង ចាប់លេង ជាងបណ្ដាទៅទៅចុះសមាទៅចុះសមាអស់ ទៅណាបោះទៅណា ពេលខែវស្សាមកលិចអស់ នេះទៅ ណាលិចអស់អាអាខ្សាច់ហ្នឹងដែលហូរចាក់ទៅខាងកំពង់ចាមខាង ចិត្តចិត្តមកចិត្តមកឡាវមកមកអាកន្លែងយើងយើងសិនមិញមកពីក្នុងមក ចាំមកតាមមកឡាវដល់ខ្មែរដល់ចិនវាកូនកោះនេះបាច់កសាងទឹកទឹកអីគេបាច់ក ស្មាតព្រាតឆ្ងល់អីឆ្ងល់តែរឿងផ្ទុយបាក់រឿងនំពេញទៅដីឆ្ងល់តែឆ្ងល់ឆ្ងល់អីអីមិនអីទេអាឆ្ងល់រឿងនំពេញទៅដីឆ្ងល់ សាច់ដល់សាច់ដល់ អូទៀតតាមដងស្ទឹងនេះអូណា ចានេះច្រាស់ចោល ណានេះឲ្យតែឲ្យតែឲ្យតែឡើងទៀតទៅយកម៉ាស៊ីនហ្មងណាព្រេងតែគ្រប់ទៅ នេះវាហូរហូរយូរយូរមកវាវាគាំងខ្សាច់ខ្សាច់វាទុំទុំតាមព្រៃតាមកំពូលតាមភ្នំវាទៅវាយូរទៅទៅជាភ្នំមក មកឡើងក្នុងប្រទេសអានេះ គឺទៅជាខ្សាច់ភ្នំមកនេះ ចំអានេះចំពេញមកនេះពេញ នេះពេញមុខវា អានេះពេញចំមុខវាហ្មងអានេះ លុតសិនបានលុតសិនទប់វាអត់ឈ្នះជួបព្រៃឡើយបាទ យកគាត់ចតហ្នឹង យើងឡើងតាមហ្នឹងទេ បាទ ឡើងតាមហ្នឹងឯងផ្លូវគេ អូ វ៉ា ទូទូទូហ្នឹងឯង ក៏ឲ្យតែគេទុទុហ្នឹងឯង មែនទូទូតាមសួរអាវងនៅហ្នឹងឯង ពេញព្រៃវា ខែភាសាអញ្ចឹង ទឹកហូរខ្លាំងណាស់នេះដល់ព្រៃហ្នឹងដល់ព្រៃហ្នឹងទៅសក់ក្អែក មកខនឯង សក់ផ្អែមសក់ស្បៃឲ្យឆ្លោ អេទៅសក់ផ្អែមទេសក់ក្អែកសក់ផ្លែច្រើនណាស់នេះមានទុំហ្នឹងអូនោះ ខ្សាច់ មកដល់កោះហើយបងកោះគេហៅកោះព្រហ្មចារីក៏ពិតកោះនេះសិតតែខ្សាច់ហ្នឹងឯងខ្សាច់វាហូរដុំមក 3 7បាទនោះ មើលកោះមើលព្រៃនេះទេសភាពស្អាតបងមានខ្សាច់មានភ្នំខ្សាច់អីច្រើនហើយនិយាយពីទឹកវិញស្អាតណាស់បងថ្លាហូរទឹកខែនេះតិចមិនជាច្រើនពលឺចាស់ទុកថាអឺ វារីងស្រកអត់តន់នេះទេព្រោះរាល់ឆ្នាំដូចស្រកច្រើនជាងនេះទៅមើលព្រៃមើលឈើគេលើកោះកណា មុនមកនេះ តើអើយតើ ហើយយកយកមកនេះមកនេះ ស្អាតណាស់បងស្អាតព្រៃព្រឹក្សានេះដើមអីខ្លះនេះមានគេមកបោះតង់មានអីនេះគាត់ថាផ្លូវដើរឡើងសឹកនេះបងបោះតង់មកអីទៅទៅមិញមិញដែរហ្នឹង យកមក ទៅវិញផ្លូវដើរមកដល់នោះ មានប្រសង់មានអីមុនមកធ្លាប់តែឃើញវីដេអូដែលព្រះអង្គកវីហេងសួយបងអង្គគ្រូយានសំណាងចតការវត្តកែងលោកផុសឲ្យស្អាតដល់ពេលមកក៏ស្អាតមែនបងស្អាតនេះនិយាយពីទេសភាពនិយាយពីទឹកនិយាយពីអីហ្នឹងដល់ហើយ សំណំសំនួនប៉ុន្តែឈ្មោះកោះនេះរឿងចម្លែកតិចញោមណាដាក់ឈ្មោះឲ្យនេះបាទដាក់កោះព្រហ្មចារីនេះបាទចង់មួយទឹករាក់ទឹកហូររាក់រាក់កាត់ថ្មកាត់ឬឈើអីនេះសិតតែខ្សាច់បាច់ហត់ ខ្លាចជាប់ជើងជាប់អីទេបងសាច់ដល់អាញនោមទឹកនេះត្រូវហើយនេះដឹងដឹងជាអីទេនេះថ្មប្រទេសថ្មដូចស្បែកជើងមិនទេនេះស្អាតនេះ ពំនុកខ្សាច់វាហូរមកយូរៗទៅវាកើតជាភ្នំកើតជាកោះកើតជាទួលឥឡូវបន្តដំណើរមកដល់កន្លែងនេះមួយកន្លែងទៀតបងនិយាយវាស្អាតបងស្អាតណាស់នេះបើទៅរឹសឈើដើមឈើអីទឹកអញ្ចឹងទៅវាតំណងបងមួយស្ងាត់ជ្រាបបងមានណាមក អូអអីទេគេមកតកាលចូលឆ្នាំអីចឹងណាឥឡូវធ្លាប់ទៅលឺឥឡូវបានបានមកឃើញខ្លួនឯងបងស្អាតមែនបងស្អាតអត់តន់ជាមានសម្រាមមានអីញ៉ៃញ៉ៃអីទេដោយសារហើយជាមិនតន់មានបងប្អូនយើងមកច្រើនអីហើយណាមួយមានអនាម័យខ្ពស់ មនុស្សយល់ដឹងច្រើនអញ្ចឹងមកកំសាន្តអីហើយគាត់យល់ដឹងខ្ពស់អញ្ចឹងទៅអត់សូវចោលទេអីស្អាតណាស់បងយកធ្លាក់ខ្សាច់អូនោះនិយាយវាទឹកខៀវថ្លាស្អាតទឹកនេះដូចជាទឹកសមុទ្រនេះស្អាតស្អាត ស្អាតបាទអីហូរស្អាតមែនទែនឥឡូវទៅមើលទីតាំងកោះស្អាតណាស់នេះនិយាយវាទឹកវាស្អាតថ្លាស្អាតចេះផងនេះកុំតែលឹមពីល្ងាចផងបើអត់ទេដឹងស្អាតប៉ុណ្ណាទៅ ហើយនេះទឹកស្រកហើយបងខែទឹកឡើងដល់ឡើងដល់លើនោះឥឡូវលោកឃើញអឺគូចាតកាវត្តអឺព្រះណ្ដង លោកឃើញស្អីណាព្រំចារីណាក្នុងព្រៃអូឃើញមកលោកមែននោះខ្ញុំស្រឡាញ់កោះព្រំចារីអត់មានព្រំចារាទេណា អេកោះល្អស្អាតអូមានថង់មួយពីរឥឡូវនេះអូស្អាតមែនបងដល់ខែទឹកឡើងមកទឹកឡើងដល់ផ្លាកហ្នឹងណាបង ហើយអាចទឹកនោះដានទឹកអូ បើដាន ចង់ដល់ខាងដែរ អូស្អាតណាស់ញាតិញោមបងនិយាយពីទឹកកន្លែងណាក៏ស្អាតដែរទឹកដើមឈើមានព្រៃមានសត្វនេះកោះព្រហ្មចារីលាក់ខ្លួនក្នុងព្រៃក្នុងកោះក្នុងទឹកខាងនេះប្រហែលជាមិនស្រុកសម្បូរទេអាចទៅស្រុក ព្រែកប្រសពនៅខេត្តកញ្ចេះដូចគ្នាត្រើយខាងនោះអាចថាអាស្រុកសម្បូរឃុំសម្បុកឃុំកម្មពីក្នុងសោតយើងហ្នឹងឆ្លងមកមកកោះខាងនេះកោះព្រហ្មចារីអឺស្រុកព្រែកប្រសពមិនជាច្បាស់ទេប៉ុន្តែជាតាមមើលទៅជាស្រុកព្រែកប្រសព ខេត្តពិចេះបងតែខុសត្រូវអីជាស្រ័យមកអត់ស្គាល់ច្បាស់ដែរទេតាមការស្មានទេបងទឹករាក់ហ្នឹងមកល្មមនោះទៅនោះទៅកណ្ដាលឡៃហូវូនោះហឹមស្អាតដល់